ស្ងាត់ Mr. Supranational Thailand ណាគាត់បានមកទស្សនានៅថ្ងៃប្រាសាទអង្គរវត្តដែលស្ថិតនៅក្នុងខេត្តសៀមរាបទឹកដីអង្គរនៃព្រះរាជាណាចក្រកម្ពុជាហើយគាត់ក៏ជាគេហៅថា Top 10 គឺ Top កំពូលតែម្ដងនៃ Mr. Supra នៅថ្ងៃ National ឆ្នាំ2026ហើយខ្ញុំជឿថាមានបងប្អូនក៏ឃើញផុសរបស់គាត់ដែរដែលគាត់បាននិយាយល្អហើយគាត់បានជួយនៅការផ្សព្វផ្សាយនឹងឯទៅកាន់ប្រជាជនថៃដូចគ្នាក៏ដូចជាទៅកាន់ពិភពលោកឲ្យគេបានស្គាល់តំបន់វប្បធម៌អរិយធម៌ខ្មែរគឺទឹកដីអង្គរនៃខេត្តសៀមរាបនេះឲ្យគេស្គាល់ប្រទេសកម្ពុជាឲ្យកាន់តែច្បាស់ខ្ញុំជឿថាជាសញ្ញាល្អនឹងឯទោះបីក្នុងកលៈទេសៈណាក៏ដោយដោយបងប្អូនបានដឹងអញ្ចឹងប្រទេសយើងទាំងពីរគឺអត់ត្រូវគ្នាទេប៉ុន្តែអ្វីដែលសំខាន់គឺប្រជាជនខ្មែរគឺបើកចិត្តទលាយមិនថាប្រទេសណាទេបងប្អូនណានឹងឯមិនថាជាតិសាសន៍ណាទេគឺនៅតែអាចមកលេងប្រទេសកម្ពុជាយើងដោយភាពកក់ក្ដៅនឹងឯមិនមានការរើសអើងហើយក៏ដូចជាស្វាគមន៍ជានិច្ចដោយឡែកតាក់ទងជាមួយនឹងទោះបីយើងមានចំនួនជាមួយគ្នាប៉ុន្តែប្រជាជននិងប្រជាជនគឺយើងនៅតែល្អជាមួយគ្នាហើយខ្ញុំជឿថាប្រជាជនល្អក៏នៅតែមានដែរមិនមែនគ្រប់ជនជាតិថៃគឺអាក្រក់ទាំងអស់គ្នាទេនឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនចូលទៅមើលផុសរបស់គាត់ហើយកុំភ្លេចចុច like ចុច share ក៏ដូចជាចុចទៅ comment ល្អនឹងហើយតាក់ទងជាមួយនឹងការដំណើរកម្សាន្តរបស់គាត់មកកាន់ក្រុងអង្គរនៃទឹកដីនៃកម្ពុជារបស់យើងហើយខ្ញុំឃើញគាត់ក៏ទៅលេងនៅប្រាសាទតាព្រំដែរនឹងហើយអញ្ចឹងជូនពរឲ្យគាត់សុខសុវត្ថិភាពទាំងទៅទាំងមកអូខេអរគុណច្រើនជម្រាបលាបាយបាយ